បាទសូមស្វាគមន៍ប្រិមិត្តក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីគោរពនិងជាទីមេត្រីបាទគណៈពេលនេះខ្ញុំបាទសូមលើកយកនៅអត្ថបទព័ត៌មានថ្មីមួយទៀតបាទបាទដែលអត្ថបទនេះដែរមានចំណងជើងថាពិតជាគំរូល្អមែនឃើញមិត្តរួមថ្នាក់ពីការកំពុងជួបការលំបាកនិងខ្វះខាតសិស្សមួយថ្នាក់ចូលលើគ្នាបាទជួយមិត្តភ្លាមបាទមកយោងទៅតាមគណនី Facebook Page មួយដែលមានឈ្មោះថាយុវជនស្ម័គ្រចិត្តវិទ្យាល័យ10មករា1979បាទបានធ្វើការបង្ហោះនៅលើបណ្ដាញសង្គម Facebook ថាសូមថ្លែងអំណរគុណដល់បាទប្អូនប្រុសគាត់បាទគាត់គឹមផាប្រធានថ្នាក់ទី 12S និងជាមេកងកាយអ៊ីរ៉ាត់បាទជាតិកម្ពុជាប្រចាំវិទ្យាល័យ10មករា1979នឹងប្អូនស្រីដេតបាទស្រីនាងប្រធានថ្នាក់ទី 12N និងជាសមាជិកយុវជនកាយរិទ្ធបាទជាតិកម្ពុជានៅជាឡាយ10មករា1979បាទមិត្តភ័ក្តិរួមសាលានិងមិត្តរួមថ្នាក់ 12N និង 12S ជាពិសេសសូមថ្លែងអំណរគុណយ៉ាងធំធេងដល់បាទលោកគ្រូសុករតថាបានឧបត្ថម្ភទឹកប្រាក់បាទ200,000រៀលសិភៅមេរៀន25ក្បាលសិភៅសរសេរពីដុំបិចមួយប្រអប់នឹងជួយសម្រាប់សិក្សាពេញមួយឆ្នាំបាទអ្នកគ្រូរ៉េតឌីហ៊ីមបានឧបត្ថម្ភទឹកប្រាក់10ដុល្លារនិងសប្បុរសជនជាច្រើនទៀតបាទបានឧបត្ថម្ភជូនដល់បងស្រីដែលគាត់មានការខ្វះខាតថវិកានិងសម្ភារៈសិក្សាបាទសូមជូនពរដល់លោកគ្រូអ្នកគ្រូនិងសប្បុរសជនទាំងអស់ជួបតែសេចក្តីសុខរកស៊ីមានបានជោគជ័យគ្រប់ភារកិច្ចបាទនិងជួបតែពុទ្ធពរទាំង4ប្រការគឺអាយុបាទវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយបាទបើមានសប្បុរសជនចង់ជួយឧបត្ថម្ភដល់គាត់អាចតតងមកខ្ញុំបានលេខទូរស័ព្ទ0977338371បាទ Facebook Here So បាទរូបថតផតកំផាបាទបាទអញ្ចឹងសម្រាប់អត្ថបទមួយនេះដែរគឺបាទសូមជម្រាបជូនប្រិមិត្តពុកម៉ែបងប្អូនត្រឹមតែប៉ុណ្ណេះបាទហើយសូមអរគុណសម្រាប់ការចំណាយពេលតាមដានទស្សនាព័ត៌មានតាមពីដើមរហូតដល់ចប់បាទ